ពួកគេគួរតែមកដល់ឆាប់នេះហើយពិតជាល្អណាស់មេភូមិបាននិយាយថាថៅកែម្នាក់នោះកំពុងធ្វើដំណើរមកដល់ភ្លាមនេះហើយបងស្រីចាំជាវជាមួយផ្លែតសិនទៅយោពមមិញឈួនតើគាត់ជាថៅកែដែលយើងត្រូវជួបមែនទេស្លៀកពាក់ផ្លូវការណាស់គាត់ច្បាស់ជាយកចិត្តទុកដាក់នឹងពួកយើងខ្លាំងណាស់ទៅឲ្យលឿនទៅហើយសួរនាំគាត់ទៅពួកគេច្បាស់ជាអ្នកមកពីទីក្រុងហើយចាំបន្តិចខោអាវដែលគាត់ពាក់គឺជាឈុតអាពាហ៍ពិពាហ៍តើបងស្រីទីមើលថាមនុស្សល្ងងទាំងពីរនាក់នោះនឹងប្រឈមមុខជាមួយឈៀវស៊ីយ៉ាងម៉េចទៅពួកគេមើលងាយភូមិរបស់យើងខ្លាំងណាស់ប្រាប់ឈៀវស៊ីឲ្យដេញពួកគេទាំងពីរនាក់ត្រឡប់ទៅទីក្រុងវិញឲ្យលឿនទៅគាត់ច្បាស់ជាប្តីរបស់ JQ ហើយអីចឹងគាត់មិនមែនជាមនុស្សដែលយើងកំពុងរកនោះទេស៊ីមែនសួស្តីខ្ញុំគឺជិះផ្លូវខ្ញុំទៅមិញឈួនតោះទៅសួរមេភូមិមើលថាតើមានរឿងអ្វីកើតឡើងនៅទីនេះឲ្យប្រាកដតោះទៅការិយាល័យគណៈកម្មការភូមិឥឡូវនេះដើម្បីសួរមេភូមិបែងហេឲ្យច្បាស់លាស់តើមានរឿងអ្វីកើតឡើងឲ្យប្រាកដហេតុអ្វីបានជាមិនទាន់នាំគាត់មកជួបខ្ញុំទៀតគាត់គឺជាឆៅមិញឈួនខ្ញុំគឺជាមនុស្សដែលអ្នកកំពុងស្វែងរកមិញឈួនអ្វីដែលគាត់ទើបតែនិយាយនោះតើវាជាស្អីទៅនឹងបើខ្ញុំស្ដាប់មិនខុសទេគាត់និយាយថាថៅកែដែលយើងកំពុងរកគឺជារូបគាត់តើអូនជឿគាត់ទេមិញនេះពួកគេមិនបាននិយាយអ្វីមករកបងទេមែនទេមិញឈួនបងនៅមិនទាន់យល់ទៀតមែនទេម្នាក់នេះគឺជាគូដណ្ដឹងក្រីក្ររបស់ JQ ដែលនាងត្រូវរៀបការជាមួយនោះអីគាត់កំពុងតែសម្ដែងធ្វើពុតដូចជា JQ អីចឹងគឺចង់បោកប្រាស់ថៅកែម្នាក់នោះពិតជាគ្មានការអៀនខ្មាស់តតែសោះមីស្រីឈួតនាងថានរណាគ្មានការអៀនខ្មាស់ចេញពីភូមិបាញ់ហេរបស់យើងភ្លាមទៅភូមិរបស់យើងមិនស្វាគមន៍នាងឡើយខ្ញុំក៏មិនខ្វល់ចង់នៅទីនេះដែរពួកយើងនឹងទៅរកមេភូមិភ្លាមនៅពេលនេះមេភូមិគួរតែទៅដល់ផ្លូវបាញ់ហេហើយប្រសិនបើអ្នកមានការចង់ពិភាក្សាអ្នកអាចនិយាយជាមួយខ្ញុំផ្ទាល់តែម្ដងទៅស្អីគេមេភូមិមិនមែននៅការិយាល័យគណៈកម្មការភូមិទេហ៎មេភូមិច្បាស់ជាបាននិយាយដោយផ្ទាល់ខ្លួនឯងថាគាត់នៅការិយាល័យគណៈកម្មការភូមិមិនក៏គាត់មិននៅក្នុងភូមិបាញ់ហេទៅវិញលេខទូរស័ព្ទដែលបងទើបតែទៅនោះគ្មានអ្នកទទួលឡើយមិញនេះភូមិចិត្តខាងត្រូវការឲ្យមេភូមិជួយដោះស្រាយការងារខ្លះដូច្នេះគាត់ក៏ទៅដោះស្រាយបាត់ទៅដោះស្រាយការងារតើវាជាស្ថានភាពបែបណាឲ្យប្រកាសនៅក្នុងភូមិបាញ់ហេនេះតើមេភូមិកំពុងធ្វើស្អីឲ្យប្រកាសទៅទោះជាយ៉ាងណាក៏ដោយអ្នកមកស្វែងរកគាត់ក៏ដើម្បីឲ្យគាត់ជួយរកខ្ញុំដែរខ្ញុំនៅទីនេះស្រាប់ហើយបើអ្នកមានអ្វីត្រូវពិភាក្សាគួរតែនិយាយប្រាប់ខ្ញុំដោយផ្ទាល់មកឯងខ្ញុំទើបតែដឹងថាគ្រួសាររបស់អ្នកទាំងអស់គ្នាពិតជាពូកែខាងធ្វើពុតមែនសំណាងហើយដែលខ្ញុំមិនបានរៀបការចូលគ្រួសារមួយនេះ JQ ឯងរៀបការចូលគ្រួសារតកូយ៉ែងដ៏ក្រីក្រនិងពូកែធ្វើពុតនេះជំនួសខ្ញុំពិតជាត្រូវអរគុណឯងណាស់ល្មមបានហើយ JU ឈៀវស៊ីគឺជាមនុស្សដែលឯងកំពុងស្វែងរកគាត់ជាអ្នកអភិវឌ្ឍភូមិបេញហេនេះនិងជាថៅកែធំនៅពីក្រោយខ្នងបើឯងមិនជឿទេនាំប្តីដែលចិត្តខ្សែធនរបស់ឯងនេះចេញទៅឲ្យឆ្ងាយទៅនាងកំពុងជាប្រមាថនរណាគេហ្នឹងក្រុមហ៊ុនយ៉ៅរបស់យើងកំពុងដំណើរការយ៉ាងរលូនល្អណាស់វាមិនមែនជាកិច្ចការរបស់ស្រីអ្នកស្រែដូចជានាងមកនិយាយរិះគន់ឡើយមិនអីទេមិញឈួនមនុស្សក្រីក្រមិញនេះកំពុងតែកុហកពួកយើងសោះតោះយើងទៅរកមេភូមិភ្លាមដើម្បីបញ្ជាក់ការងារឲ្យច្បាស់លាស់ពិតមែនហើយគ្រួសារមួយនេះសុទ្ធតែជាអ្នកពូកែធ្វើពុតទាំងអស់គួរឲ្យខ្ពើមណាស់ពិតជាស័យណាស់ដែលបានស្គាល់មនុស្សពីរនាក់នោះសំណាងហើយដែលយើងមិនបាច់ជួបពួកគេទៀតនៅថ្ងៃអនាគតមែនទេពេលដែលបងមិននៅទីនេះមិញនេះតើពួកគេបាននិយាយអ្វីខ្លះទៅកាន់អូនតោះយើងត្រឡប់ទៅចូលរួមពិធីជប់លៀងជាមួយសាច់ញាតិសិនទៅចាំនិយាយគ្នាតាមផ្លូវហៅមិញឈួននិងជីយរូនេះពិតជាមើងងាយភូមិបេញហេរបស់យើងនិងអ្នកភូមិខ្លាំងណាស់មែនទេគ្រួសារទាំងពីររបស់ពួកគេសូម្បីតែមនុស្សល្អម្នាក់ក៏រកមិនបានផងតើបងមានគម្រោងដោះស្រាយរឿងនេះយ៉ាងម៉េចដែរមេភូមិគឺជាអ្នកទទួលបន្ទុកសម្របសម្រួលរឿងនេះទុកឲ្យគាត់ជាអ្នកដោះស្រាយទៅចុះពិតមែនហើយទោះបីជាបងឈរនៅពីមុខមនុស្សល្ងងទាំងពីរនាក់នោះក៏ដោយក៏ពួកគេមិនជឿថាបងជាមនុស្សដែលពួកគេចង់ជួបដែរមនុស្សពីរនាក់ដែលមកពីទីក្រុងថ្ងៃនេះក៏បានសួរមេភូមិដែរពិតជាគួរឲ្យខឹងណាស់ភូមិបាញ់ហេនេះពិតជាកន្លែងចង្រៃមែនបើដឹងមុនខ្ញុំមិនមកឡើយហេតុអ្វីបានជាមេភូមិបាត់ខ្លួនទៅវិញតើពួកយើងនឹងស្វែងរកថៅកែនោះយ៉ាងម៉េចទៅឥឡូវនេះលោកមេភូមិទទួលទូរស័ព្ទឲ្យលឿនមកសួរគាត់ឲ្យច្បាស់លាស់ទៅមើលតើគាត់មានបំណងចង់ធ្វើអ្វីឲ្យប្រាកដខ្ញុំសួរលោកមេភូមិតើលោកទៅណាហើយខ្ញុំបានផ្ញើសារទៅលោកយ៉ាងច្បាស់ហើយតើហេតុអ្វីបានជាលោកមិនមើល
ខ្ញុំបានទៅភូមិចិត្តខាងថៅកែដែលអ្នកចង់ជួបបានទៅដល់ខាងអ្នកបាត់ហើយអ្នកគ្រាន់តែរងចាំនៅទីនោះទៅបានហើយនេះប្រហែលជាសញ្ញាទូរស័ព្ទនៅក្នុងភូមិខ្សោយពេកហើយទើបមិនមានការជូនដំណឹងមានន័យថាប្រសិនបើយើងរងចាំបន្តិចទៀតយើងនឹងអាចជួបថៅកែម្នាក់នោះបានហើយនោះសូមមើលសារទៅខ្ញុំនៅក្នុងភូមិបាញ់ហេរបស់យើងខ្ញុំធ្វើជាមេភូមិអស់រយៈពេលជាង10ឆ្នាំមកហើយនៅពេលដែលខ្ញុំចាត់ចែងការងារគឺគ្មានការខុសឆ្គងឡើយចុះលោកមេភូមិតើថៅកែម្នាក់នោះបានប្រាប់លោកទេថាគាត់ចង់និយាយអ្វីជាមួយពួកយើងបាទគាត់បានប្រាប់អីចឹងតើយើងគួរណាត់ជួបគ្នានៅពេលក្រោយទៀតទេចុះបើពួកយើងសុំទោសគាត់ដោយការអញ្ជើញគាត់និងលោកមេភូមិទៅទីក្រុងដើម្បីញ៉ាំអាហារឆ្ងាញ់ជាមួយគ្នាមិនបាច់ទេគាត់មិនចង់ជួបអ្នកឡើយលោកនិយាយថាស្អីគេហ្នឹងរាល់សកម្មភាពដែលអ្នកបានធ្វើនៅក្នុងភូមិបែញញ៉េថ្ងៃនេះគាត់បានដឹងទាំងអស់ហើយទេលោកមេភូមិតើលោកមានន័យថាម៉េចតើពួកយើងបានធ្វើអ្វីខុសទៅវិញអ្នករាល់គ្នាមើងងាយអ្នកភូមិរបស់យើងអ្នករាល់គ្នារឹតតែមើងងាយភូមិបែញហេរបស់យើងទៅទៀតក្នុងនាមជាថៅកែដែលកំពុងអភិវឌ្ឍភូមិចាស់ក្នុងពេលដែលអ្នកមើងងាយពួកយើងដែលជាអ្នកស្រែចម្ការខ្លាំងបែបនេះគឺគ្មានការចាំបាច់ត្រូវបន្តទៀតឡើយអត់ទេខ្ញុំមិនបានធ្វើបែបនោះទេល្មមហើយលោកហ៊ានបិទទូរស័ព្ទដាក់ខ្ញុំផងហកគ្រាន់តែជាភូមិដ៏កំសត់មួយសោះតើពួកគេគ្រាន់តែជាក្រុមអ្នកនេសាទលំដាប់ទីបំផុតនៅក្នុងសង្គមប៉ុណ្ណោះតើមានអ្វីអស្ចារ្យទៅខ្ញុំច្បាស់ជាធ្វើគម្រោងនេះឲ្យបានទោះបីជាគ្មានការជួយជ្រោមជ្រែងពីគាត់ក្នុងការផ្ដល់ផែនការអភិវឌ្ឍក៏ដោយឲ្យតែខ្ញុំចំណាយលុយលើវាខ្ញុំនឹងអភិវឌ្ឍវាឲ្យល្អជាងភូមិដ៏កំសត់របស់ពួកគេជាមិនខានខ្ញុំគាំទ្របងមេងឈុនបងច្បាស់ជាធ្វើឲ្យភូមិ Below ក្រោយពេលអភិវឌ្ឍរួចល្អជាងភូមិរបស់ JQ ជាមិនខានស្អែកនេះខ្ញុំនឹងផ្ទេរលុយទៅកាន់ក្រុមហ៊ុនរបស់បងពិតមែនហ៎អរគុណអូន Euro JQ ឯងកុំសង្ឃឹមថាអាចយកឈ្នះខ្ញុំឲ្យសោះកាលណាមានលុយចូលមកដល់ពួកយើងត្រូវប្រញាប់សងបំណុលរបស់ក្រុមហ៊ុនឲ្យលឿនម្យ៉ាងវិញទៀតសិទ្ធិអភិវឌ្ឍភូមិ Below ក៏មិនទាន់បានសម្រេចជាផ្លូវការដែរខ្ញុំទើបតែបានទូរស័ព្ទទៅមិត្តរួមថ្នាក់របស់ខ្ញុំនៅទីក្រុងគាត់និយាយថាសិទ្ធិអភិវឌ្ឍភូមិ Below មិនទាន់ត្រូវបានសម្រេចនៅឡើយទេមិនទាន់សម្រេចទេហ៎ចុះហេតុអ្វីបានជាឆៅមេងឈុនមកស្វែងរកបងនៅថ្ងៃនេះQQ បងបានឬអូននិយាយថ្ងៃនេះថាគ្រួសារត្រកូលឆៅចិត្តខ្សៃធនហើយតើគាត់មានគម្រោងយកអ្វីមកអភិវឌ្ឍទៅខ្សៃធនអភិវឌ្ឍរមណីយដ្ឋានម៉ាក់តើយើងគួរដោះស្រាយរឿងបំណុលដ៏ច្រើនរបស់គ្រួសារយើងយ៉ាងម៉េចទៅប្រពន្ធដើមរបស់យេឆេងតើនាងមិនបានបន្សល់ទុកមរតកយ៉ាងច្រើនឲ្យគ្រួសារយេក្រោយពេលនាងស្លាប់ទេហ៎ឲ្យតែឯងរៀបការជាមួយយេខៀពួកយើងនឹងយកលុយគ្រួសារនាងមកបង្គ្រប់រនបំណុលនេះហើយពិតមែនហើយខ្ញុំសឹងតែភ្លេចថាខ្ញុំមានកិច្ចសន្យាអាពាហ៍ពិពាហ៍ជាមួយ JQ ទៅហើយនេះជាគំនិតដ៏ល្អណាស់អីចឹងតើគ្រូសាត្រកូលឆៅចិត្តខ្សៃធនទៅហើយខ្ញុំយល់ហើយឆៅមេងឈួនសម្បកក្រៅគាត់មកពិភាក្សាជាមួយបងពីរបៀបអភិវឌ្ឍភូមិចាស់ឲ្យបានល្អប៉ុន្តែការពិតគាត់គ្រាន់តែចង់សម្ដែងឲ្យយេយេរូមើលតែប៉ុណ្ណោះអូនចង់មានន័យថាឆៅមេងឈួនចង់ប្រើវិធីនេះដើម្បីបោកប្រាស់យកលុយគ្រួសារយេមកបង្គ្រប់បំណុលនៅក្នុងក្រុមហ៊ុនរបស់គាត់មែនទេពិតមែនហើយជាវស្តាមិត្តរួមថ្នាក់របស់បងនៅទីក្រុងអាចសម្រេចសិទ្ធិអភិវឌ្ឍភូមិ Below បានទេតើបងបានសម្រេចចិត្តហើយឬនៅគាត់ជាអ្នកទទួលបន្ទុកលើភូមិនេះមិនគួរមានបញ្ហាអ្វីឡើយបើអញ្ចឹងតាក់ទងគាត់ទៅពួកយើងនឹងទៅទីក្រុងនៅថ្ងៃស្អែកដើម្បីជួបគាត់ទៅទីក្រុងដើម្បីជួបគាត់ហ៎ចាស់តើអូនមានគម្រោងឲ្យបងជាអ្នកដឹកនាំការអភិវឌ្ឍភូមិ Below មែនទេពូកែទីណាស់មែនទេល្អជាងមនុស្សល្ងង2នាក់ថ្ងៃនេះឆ្ងាយណាស់បែបហ្នឹងក៏ល្អដែរល្អណាស់ QQ អូនអាចចូលរួមចំណែកតាំងពីដំបូងទៅបានទោះជាយ៉ាងណាក៏ដោយគ្រួសារយើងមានលុយច្រើនណាស់ទោះជាអូនចង់ប្រើវាយ៉ាងណាក៏ដោយក៏បងស្រីគ្រប់គ្រងជានិច្ចអរគុណណាស់បងស្រីហៅមេងឈួនតើបងមានសមត្ថភាពពិតមែនឬអត់តើបងមិនបានសម្រេចសិទ្ធិអភិវឌ្ឍភូមិ Belowតាំងពីយូរហើយទេហ៎ហេតុអ្វីបានជាត្រូវមកជួបអ្នកទទួលបន្ទុកម្ដងទៀតគម្រោងធំបែបនេះច្បាស់ជាត្រូវមានការបញ្ជាក់ជាលើកទី2ហើយកុំបារម្ភអីដោយមានការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុពីអូនពួកយើងច្បាស់ជាអភិវឌ្ឍភូមិនេះឲ្យល្អជាងភូមិរបស់ជាខៀស100ដងជាមិនខានបែបហ្នឹងទើបសំរុំលើកនេះពួកយើងត្រូវតែយកឈ្នះជាខៀវឲ្យខាងតែបាននោះជាយេខៀវមែនទេតើពួកគេទាំងពីរនាក់កំពុងធ្វើអ្វីនៅទីនេះហេតុអ្វីបានជាពួកគេនៅទីនេះ
តើពួកគេក៏មកទីនេះដើម្បីជួប Euro ចាំបងផង